ដែលជាជនជាតិខ្មែរហើយរស់នៅរាយប៉ាយនៅក្នុងសង្កាត់ប៉ោយប៉ែតនិងសង្កាត់សាកណ្ដាលយកទៅពិនិត្យបន្តចេញលទ្ធផលនៅក្នុងថ្ងៃខាងមុខថាពួកគេពិតជាមានកូវីដ-19បាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like